ទស្សនិកជនជាទីមេត្រីបបន់ជាមួយនឹងការប្រកួតពានរង្វាន់ Asian Cup ក្រុមជប៉ុនតាមវិបាកយកឈ្នះក្រុមវៀតណាម4-2នៅក្នុងការប្រកួតស្ថិតនៅក្នុងពូល D នៃប្រកួតដំបូងក្រុមបាល់ទាត់ជម្រើសជាតិជប៉ុនបានតាមវិបាកយកឈ្នះក្រុមវៀតណាម4-2ក្នុងវគ្គសនសំពន្ធុប្រចាំពូល D នៃការប្រជែងពានរង្វាន់បាល់ទាត់ជើង AFC Asia AFC Asian Cup 2023នៃប្រកួតដំបូងធ្វើឡើងនៅក្នុងក ალაქ ឋអាលទូមាម៉ា ដែលប្រគួតនេះមាន5គ្រាប់កើតឡើងនៅក្នុងតង់ទី1ក្រុមជម្រើសជាតិជប៉ុនដែលជាក្រុមជើងឯកពីនេះ4សម័យកាដែលពួកគេបានឈ្នះលើកចុងក្រោយនៅឆ្នាំ2011នោះស្ថិតក្នុងការប្រកួតដំងប៉ះក្រុមវៀតណាមបានធ្វើឡើងយ៉ាងសុទ្ធស្វាងនៅក្នុងតង់ទី1ដោយមានការសុតវីបោកគ្នាទៅវិញទៅមកយ៉ាងខ្លាំងដែលមានគ្រាប់សុតបញ្ចុះទីកានដល់ទៅ5គ្រាប់ផងដែរនៅក្នុងតង់ទី1ត្បတ်មួយគ្រាប់ជាជំនះរបស់ក្រុមសាំរ៉ៃឃ្យូជប៉ុនកើតឡើងដោយក ලා ករអាយ៉ាសេអ៊ូដា នៅនីតិ85បេចែផងថា crets ត្រឹមលទ្ធផលការប្រគួតដំបងនេះក្រុម Samurai Q ជប៉ុនរកបាន3បន្ទូកឆគំពូលត្រាងបដអស័នខណៈក្រុមស្ថិតនៅក្នុងតំបន់អាស៊ីាគ្នេដូនេស៊ីត្រូវប៉ះក្រុមអ៊ីរ៉ាក់នាថ្ងៃទី15ខែមេក្រានេះក្នុងការស្វែងរកជាជំនះលើកទី1របស់ពួកគេស្ថិតក្នុងគូប្រជែងក្នុងពូល D នេះដូចគ្នា